នេះជាវិធី block connection តាមរយៈ VPN SurfShark សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតជាមួយ Simple Tutorial ក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀប block connection តាមរយៈកម្មវិធី VPN SurfShark ដែលកំពុងតែមានការពេញនិយមក្នុងពេលបច្ចុប្បន្ននេះបាទជាដំបូងមុននឹងចាប់ផ្ដើមយើងសូមមកកាន់ឆែកនៅVPN របស់យើងជាមុនសិនពីទីតាំងរបស់យើងជាមុនសិនបាទខ្ញុំសូមបើកមើលបាទបន្តមកអូខេបាទនេះទីតាំងរបស់ខ្ញុំគឺនៅភ្នំពេញគឺធម្មតាទេអូខេបាទបន្តមកយើងនឹងចាប់ផ្ដើមធ្វើទាំងអស់គ្នាបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវបើកមកកាន់ SurfShark ជាមុនសិនបាទបន្ទាប់ពីបើកមកគឺវានឹងដំណើរការអូខេឥឡូវខ្ញុំសូមចូលទៅ connect VPN ជាមុនសិនគឺជ្រើសរើសនៅទីតាំងមួយដែលខ្ញុំនឹងធ្វើការជ្រើសរើសអូខេខ្ញុំសូមធ្វើការសាកល្បងជាមួយនឹងសហរដ្ឋអាមេរិកដោយយកនៅទីតាំងគឺអូខេសូមជ្រើសយកទីតាំង Los Angeles មួយចុះបាទអូខេតបហើយចុចលើពាក្យថាអូខេឥឡូវវានឹងធ្វើការ connecting បាទសូមរងចាំបន្តិចចាំមើលថាតើវា connect ទៅជាប់ដែរឬទេបាទឥឡូវបាន 85% ហើយអូចាប់ផ្ដើមលើកទី2ហើយអូខេឥឡូវគឺជាប់ហើយបាទឥឡូវនៅពេលដែលជាប់ហើយគឺអ្នកទាំងអស់គ្នាចូលត្រូវធ្វើការ config វាជាមុនសិនបាទមុននឹងអាចប្រើប្រាស់នៅវិធី block connection នោះបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវចូលមកកាន់ setting VPN setting ហ្នឹងឯងបាទបន្ទាប់មកចូលមកកាន់ VPN setting កន្លែងនេះបន្ទាប់មកកន្លែងនេះគឺ fastest location អូខេអ្នកទាំងអស់គ្នាត្រូវកំណត់វា fastest location អ្នកទាំងអស់គ្នាត្រូវយកកន្លែងអាមេរិកអំបែបមិញហ្នឹងគឺគ្រាន់តែចុចមកគឺវាបើកអូតូតែម្ដងបាទអាមេរិកជ្រើសរើសយកនៅ Los Angeles បាទបន្ទាប់មកនៅកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវជ្រើសរើសថា auto connect បាទបន្ទាប់ពី auto connect ហើយអ្នកទាំងអស់គ្នាទៅកំណត់កន្លែងនេះមួយទៀតគឺ preference បាទគឺដូចគ្នាអ្នកទាំងអស់គ្នាត្រូវយកកន្លែងហ្នឹងមកគឺសហរដ្ឋអាមេរិកហ្នឹងគឺយកនៅ Los Angeles ដូចគ្នាបាទដល់ពីកន្លែងហ្នឹងហើយគឺត្រឡប់មកកន្លែងដើមវិញបាទឥឡូវគឺសូមឆែកមើលម្ដងទៀតបាទឥឡូវបន្ទាប់ពី connect ហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ fix GPS របស់អ្នកទាំងអស់គ្នាបាទនេះគឺបាទនៅពេលដែលចុចមកគឺអ្នកទាំងអស់គ្នាត្រូវចូលមកកាន់នៅកន្លែង setting បាទចំពោះ setting នេះគឺ setting សម្រាប់ developer mode បើសិនបើអ្នកទាំងអស់គ្នាមិនទាន់មាននៅ developer mode នេះទេគឺមិនទាន់បើកទេគឺអ្នកទាំងអស់គ្នាអាចចូលមកកាន់តាមរយៈនេះឯងបាទអូខេខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីវិធីដើម្បីចូលទៅកាន់នៅ developer mode គឺអ្នកទាំងអស់គ្នាចូលមកកាន់ about បាទបន្ទាប់មកអ្នកទាំងអស់គ្នានៅកន្លែង bill number បាទគឺអ្នកទាំងអស់គ្នាចុច 3 4 5 ដងទៅនេះបាទនៅពេលដែលចុចរៀងញាប់បន្តិចទៅគឺវានឹងលោតនៅកន្លែងហ្នឹងហើយគឺ developer mode គឺអ្នកនឹងចូលទៅកាន់ developer mode អូខេឥឡូវដោយសារខ្ញុំបានចុចចូលរួចទៅហើយអញ្ចឹងខ្ញុំចូលទៅកាន់ developer mode តែម្ដងហើយគឺចុច open setting តោះពី open setting ហើយអ្នកនរត្រូវអុសចូលមកក្រោមស្វែងរកនៅពាក្យថាស្វែងរកនៅពាក្យថាអូខេសូមជួយរកមើលទាំងអស់គ្នាគឺ select mock location បាទអូខេសូមស្វែងរកទាំងអស់គ្នាម្ដងទៀតខ្ញុំមើលពីលើមកវិញ select mock location បាទអូខេជួយមើលគ្នាមួយបាទអត់ទាន់ឃើញទេ mock location អូខេអូខេស្វែងរកបន្តទៀតខ្ញុំកំពុងតែស្វែងរក អ
wow để đó là chứ thầm mà các vị thi năngคือวินัยขังเลยสำหรับទូรศัพท์ដូចជា Oppo ជាដើមប៉ុន្តែទូរស័ព្ទនេះ Pixel គឺពីបាទស្វែងរកបាទនេះគឺឃើញហើយ location គឺ select មក location app បាទឃើញទេបាទនេះចុចកន្លែងនោះមកគឺអ្នកទាំងអស់នេះជ្រើសរើសយកនៅ fake GPS បាទតទៅពីចុច fake GPS ហើយអ្នកទាំងអស់នេះត្រឡប់មកកាន់ចុច back មកវិញចុចម្ដងទៀតទៅមើលអូខេអមែនគឺនៅខាងក្រោមបាទនេះចុច fake GPS អូខេត្រឡប់មកដើមវិញបាទនេះគឺវា load មកហើយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់នៅកន្លែងទីតាំងសហរដ្ឋអាមេរិកមួយណាដែលអ្នកទាំងអស់គ្នាដើម្បីធ្វើដំណើរទៅកាន់ហ្នឹងអូខេសូម check មើលបន្តិចអូខេខ្ញុំមាន location មួយនៅសហរដ្ឋអាមេរិកគឺ 7-Eleven បាទនៅពេលដែលចុចចូលមកកាន់កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវចុចលើពាក្យកន្លែងចុចរូបសញ្ញា run នេះឯងបាទចុចប៊ូតុងកន្លែងហ្នឹងឯងដើម្បីឲ្យវាធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកអូខេឥឡូវគឺវាទៅហើយនៅពេលដែលទៅកាន់សហរដ្ឋអាមេរិកហើយអ្នកទាំងអស់គ្នាត្រូវទៅបើកនៅកន្លែងទីតាំងមួយទៀតបាទអូខេគឺចូលកន្លែង setting តមកអ្នកទាំងអស់គ្នាសូមវាយពាក្យថា location អូខេបាទបន្ទាប់ពីវាយពាក្យ location ហើយសូមជ្រើសយក location ក៏បាន location service ក៏បានអូខេគឺ location គឺវាមានកន្លែងហ្នឹងហើយគឺ location service location service បាទបន្ទាប់មកនេះបាទគឺ location service ចុចលើវានឹងមកអ្នកទាំងអស់គ្នាត្រូវតែបិទទាំងអស់បាទបិទកន្លែងហ្នឹងបាទបិទអូខេ emergency បិទ location accuracy បិទអូខេបន្ទាប់ពីបិទកន្លែងហ្នឹងអស់ហើយអូខេសូមមើលមិនបាច់ទេអូខេយើងត្រឡប់មកកាន់នឹងវិញបន្ទាប់មកយើងបើក view location ធម្មតាអូខេសូមចុះអមមកក្រោមបន្តិចអូខេសូមមើលម្ដងទៀតបន្ទាប់ពីកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់អូខេឥឡូវបានហើយគឺអ្នកទាំងអស់គ្នាទៅចូលមកកាន់កន្លែងមួយទៀតគឺ setting ហ្នឹងបាទបន្ទាប់មកគឺកន្លែង connect internet ហ្នឹងឯងបាទចុចលើវាមកបន្ទាប់មកជ្រើសរើសយកនៅ VPN បាទនេះទៅ VPN ហើយអ្នកនរគ្នាចុចកន្លែង setting កន្លែងដូចកង setting នេះឯងបាទចុចកន្លែងហ្នឹងមកគឺកន្លែងនេះគឺ always on VPN គឺបើកវាកន្លែងហ្នឹងហើយគឺបើកកន្លែងនេះមួយទៀតគឺក្នុងករណីថាបើវាបានភ្ជាប់ VPN គឺ internet គឺវាមិនដំណើរការដាច់ខាតអញ្ចឹងអ្នកនរគ្នាត្រូវតែបើកវាមួយទៀតអូខេ turn on នេះគឺវាបានបង្ហាញរួចមកហើយអូខេសូមចុចលើពាក្យ turn on បាទអូខេឥឡូវការកំណត់ block connection គឺបានបញ្ចប់ទៅហើយយើងចូលមកកាន់ឆែកនៅ hoover របស់យើងម្ដងទៀតអ្នកចាំមើលថាតើយើងទៅដល់ទីតាំងណាហើយអូខេខ្ញុំសូមធ្វើការ refresh មួយបាទនេះគឺយើង load មកកាន់ទីតាំងសហរដ្ឋអាមេរិកហើយទីតាំងរបស់វាគឺនៅកន្លែងដែលយើងក្នុងនេះអូខេយើងមើលម្ដងទៀតបាទនេះគឺនៅកន្លែងនេះឥឡូវយើងទៅមើល map យើងវិញម្ដងGoogle Map យើងថាតើយើងទៅដល់កន្លែងណាអូខេចុចមួយមកបាទនេះគឺវាមកដល់កន្លែងហ្នឹងហើយគឺកន្លែងដែលនៅក្នុង fake GPS បាយមិញហ្នឹងគឺវា load មកដល់ហ្នឹងហើយបាទឃើញទេទោះបីជាអ្នក refresh ប្រហែលដងក៏វានៅកន្លែងហ្នឹងដែរអូខេឥឡូវការ block connection តាមរយៈកម្មវិធី SurfShark VPN ហ្នឹងគឺបានបញ្ចប់ហើយដែរណាប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់សូមទម្លាក់ជា comment នៅខាងក្រោម description ខ្ញុំបាទនឹងព្យាយាម
ឆ្លើយតបឲ្យបានទាន់ពេលវេលាបាទសូមអរគុណសូមជម្រាបលា